ខេត្តខុនកែនរបស់ថៃនេះគឺខេត្តនៅឆ្ងាយពីបាងកកណាស់បាទអញ្ចឹងហោះមកកម្ពុជារបស់យើងក៏មិនចិត្តដែរបាទឥឡូវទស្សនាការប្រកួតបាទសម្រាប់គូប្រដាល់អន្តរជាតិក្រហមកីឡាករព្រះរាជាណាចក្រកម្ពុជាពុទ្ធហុចខៀវកីឡាករព្រះរាជាណាចក្រថៃគឺកីឡាករកំឆៃឥឡូវទស្សនាការប្រកួត មួយមួយអត់ទាន់មានអ្វីគួរឲ្យកត់សម្គាល់នៅឡើយទេឥឡូវយឡូវមួយសិនយ៉ាងម៉េចហើយឱកាសប៉ៃជើងម្រួលយ៉ាងម៉េចពុតរួចអូហូកីឡាករទាំងពីរមានបហាបហាគ្នាបាទឥឡូវជើងក្រោយសម្រាប់កំឆៃតាត់ផុតចុងក្រោយពុតរួចគេបានផ្ដួលកីឡាករមកពីអាមេរិកខាងត្បូងកីឡាកររបស់ប្រេស៊ីល ធ្វើឲ្យកីឡាករប្រេស៊ីលសម្លាប់ទឹកទីបួនចំណែកឯខំឆៃបើចុងក្រោយជាឈ្នះកីឡាករបរទេសផ្សេងទៀតដោយបន្ទុកគាត់ជើងក្រោយរបស់ខំឆៃមិនជឿក្លាំងពុតរួចយ៉ាងម៉េចហើយទឹកដំបូងនេះអត់ទាន់មានអ្វីគួរឲ្យកត់សម្គាល់នៅឡើយទេឥឡូវយកមកដល់ទៀតសូមជម្រាបជូនផងដែរថាសម្រាប់ម្សិលមិញការពួតមិត្តភាពអន្តរជាតិក្រុមបាល់ទាត់ជម្រាបជូនកម្ពុជាឈ្នះសង្ហបុរី 3-0ដែលជាការប្រកួតកម្ដៅសេចក្ដីមុនប្រកួតជំរុំវល់ខាប់ថ្ងៃទី12មីនានៅទឹកដីកម្ពុជារបស់យើងជាមួយនឹងម៉ាកាដល់ចូលឲ្យកែមួយរបស់អូហូយទួលបាត់ទៅហើយកុសលយ៉ាងម៉េចមួយកែងរបស់ពុតហុចស្រីបាទរូបភាពយឺនៗខាងជួនទៅពេលបន្តិចទៀតហើយបាទសិកការបស់ពុតហុចជាមិនធម្មតាគូប្រកួតរបស់គេត្រូវបានអាញាកណារាប់ត្រឹម 7-0ឡើងចាប់កាច់បន្តអាញាកដាលយ៉ាងម៉េចងាយកីឡាករទាំងពីរបាទទស្សនាការប្រកួតបន្តទៀតឲ្យកែងឡើងចូលឡើងបន្តយ៉ាងម៉េចហើយ เป็นแต่เนี่ยควบคุมโปรเจกต์เรื่อยๆจมูกนึงเอาไว้ได้การฝึกบ้านหล่อสำหรับปุ่นหุ่ยผมไม่นี่ตัวนักการควบคุมต่อเดียนเนื้อตาได้โชว์ได้เราจะลองมาต่อเดียนตัวเชิงกล้ามตัวไปเชิงกลางกลางปุ่นหุ่ยยังไม่อะไรเอาไก่ซ้อนด้วยจุกงรบปุ่นหุ่ยจุกงมวยเดียร์รบคำชัยอันยากระดาษใหญ่กีฬาโก้โอ้โหอันยากระดา ប្រមានបន្តិចស្ដាប់អញ្ញាកណ្ដាលមិនអាចថែមពេលអញ្ញាកណ្ដាលកំពុងតែបន្តការប្រកួតញ៉េយឬក៏ចៅថាបំបីទៅទីចប់ទឹកទី1ទៅហើយរូបភាពបានរួនរាជទី2ទឹកទី2 round 2 មកលើទស្សនាទឹកទី2បន្តទៀត រវាងកីឡាករកីឡាករពុតហុចជាមួយនឹងខំចៃបាទកីឡាករលោកលោកស្រីអ្នកកញ្ញាជាទីមេត្រីបាទឥឡូវនេះលោកកងហ៊ុនក៏លោកបោតមាត់មានច្រឡំមាត់ទេបាទតាមដានទស្សនាការប្រកួតរបស់យើងរវាងកីឡាករនៃព្រះរាជាណាចក្រកម្ពុជានិងកីឡាករនៃព្រះរាជាណាចក្រថៃបងគោលក្រហមពុតហុចបងគោលខៀវកីឡាករថៃគឺខំចៃបាទ ทำใจอ่ะบ่าตรามใจอ่ะบ้านไม่ได้เตรียมมวยแกงมันทำแกงมันไอ้เราบ้านเราในทางเมียนการปรองประหยัดผู้อ้อยไอ้ยาทำใจด้วยปวดหุ่ยโดยเจียจังเตรียมเตาได้บ่ต่อการประกวดเจียมต่อเดียดต่อการประกวดเจียมต่อเดียด ครามใจกูบังวักสมโตคือกูบังวักอาญากันดาลอาญากันดาลบังใบ้ไปลูกเย่ต้องอย่ากูบังวักบ่าแต่เราครามใจกระโปรงจุดล้อบำรุงล่างจุดกงล่างอัดบานเด้บ่ารูโจลปวดหอยทอยครามใจจุดล้อครามใจจุดล้อปัดมือเชิงระบบปวดหอยปลากระดับใดเต้าอยู่มวยครามใจสู้โจลเรียกไก่อาญากันดาลบังใบ้สั้น โลมันคำใจคำแกงมาคำเพลิดเพลินเข้าเรียนแต่บางคนยังจังเบอร์หน้าไก่ลาก็
lang lang là bọt hay đang giằng bay, hôm mai đang giằng bay, hôm nay giằng bay, trời ơi, đam bùi chia dương đã chọn tay một thời tham chay là gần một chân là món mà. One, two, three, four, five, six, seven, eight, nine, ten. ហើយមួយទៀត ឡាជ កង ទី 2 បាទ អញ្ញា កណា គាត់ ទាន់ ត្រូវ ខ្លាំង ដល់ ពី ជ កង ទី 1 បាទ មុន របង មក មក ដៃ ទី 1 ដល់ អត់ អី ណា បាទ ហើយ បាន ចូល មក ចូល កលេ តែ ម្ដង បាទ អញ្ចឹង ទេ ជម្រាប បាន ទៅ ពុត ហូច ហើយ គេ ជម្រាប បាន ទៅ លើ បរិជន អញ្ចឹង កម្ពុជា របស់ យើង គឺ ពុត ហូច នេះ អ្នក ទាំង មាន ជ័យ លោក បងប្អូន បាទ ហេ អ្នក ដឹង តា អ្នក យើង ដឹង ទេ បាទ ដឹង ទេ តាម ក្រម ពុតហុចអ្នកបង្គោលខៀវដែលបង្គោលខៀវសន្លប់នៅក្នុងទឹកទី 2 ទឹកទី 2 បាទ